ពូលនៅបណ្ដាលជើងឯកអរិយធម៌ដែនដីនិមិត្តគុណខ្មែរទឹកទី Thank you.
ងដឹកទី2ចាំដែលដៃនៃគុណខ្មែរទឹកទី3
ោះទឹកទី4ទឹកឯកឫសងដែលនៃនិមយុគខ្មែរទឹកទី5ជាទឹកដាច់ព្រោះទី5បាទគូនេះជួចចិត្តទេបាទគឺពេញប្រាំងទឹកបាទសម្រុំទៅសម្រុំមកបាទទៅប្រហែលយ៉ាងនេះបាទយើងចាំជឹកប្រព័ន្ធនៅការដំនេះបាទតែទស្សនិកជនទីប្រៃមុននឹងជ្រាបដល់ផលសូមចាក់ដៃជូននៅកាលរបស់ទាំងពីរប្រគួតគ្នាយ៉ាងអស់ពីលទ្ធភាពដូចនេះដូច្នេះឆ្លងកា